សាំងស៊ុបខ្នោមហូបឈ្ងុយឆ្ងាញ់មានជាតិបសុំក្រុមនឹងជម្រាបសួរប្រិមត្តទស្សនជនអាចទីក្រុមនឹងទីមេត្រីស្វាគមន៍មកកានកម្មវិធីចុងភៅឯងបកម្មវិធីចុងភៅឯងគឺជាកម្មវិធីមួយដែលយើងធ្វើការប្រកួតប្រជែងខាងផ្នែកចំអិនម្ហូបដែលយើងបានធ្វើការជ្រើសរើសបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងមកពីក្រុមបណ្ដាខេត្តក្រុងទាំងអស់ដើម្បីចូលរួមជាក្រុមតែមួយបាទដែលយើងមានបេក្ខជនក៏ដូចជាបេក្ខនារីទាំងអស់រហូតដល់ទៅ20រូបដែលយើងនឹងធ្វើការជម្រុះបាទមួយសប្តាហ៍មួយរូបចាក់ចេញពីកម្មវិធីរបស់យើងបាទប៉ុន្តែដោយឡែកនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងបានផ្លាស់ប្ដូរនៅលក្ខណ្ឌថ្មីមួយទៀតផ្ដល់ជូនសម្រាប់បេក្ខជនក៏ដូចជាបេក្ខនារីដែលគាត់បាននៅសល់នៅក្នុងកម្មវិធីរបស់យើងដែលយើងតម្រូវឲ្យពួកគាត់បាទធ្វើការប្រឡងបាទជាលក្ខណៈបុគ្គលវិញម្ដងបាទដែលយើងឲ្យគាត់បញ្ចេញនូវសមត្ថភាពរៀងរៀងខ្លួនចង់ដឹងថាបេក្ខជនក៏ដូចជាបេក្ខនារីរូបណាដែលគាត់មានសមត្ថភាពអាចដណ្ដើមយកជ័យលាភីនៅក្នុងកម្មវិធីចុងភៅឯកបានក៏ដូចជាចង់ដឹងថាពួកគាត់បាទបញ្ចេញឲ្យអស់ពីសមត្ថភាពរបស់ពួកគាត់ដើម្បីតាក់ទាញយកពិន្ទុពីគណៈកម្មការរបស់យើងចង់ដឹងថានៅក្នុងសប្ដាហ៍នេះពួកគាត់នឹងលើកយកមុខម្ហូបអ្វីដើម្បីមកបង្ហាញជូនដល់លោកសេនកញ្ញាក៏ដូចជាប្រិមិត្តពីកម្មវិធីក៏សូមតាមដល់គាត់តាមបច្ចៈឧបត្ថម្ភធំនៅក្នុងកម្មវិធីក៏សូមតាមដល់គាត់តាមមកសើសុខណោះមកសាងសុខណោះមកហូបឈ្ងុយឆ្ងាញ់មានជាតិដែលនាំមកជូនដោយក្រុមហ៊ុន Unilever បាទនៅក្នុងវគ្គនេះលោកសេនកញ្ញាក៏ដូចជាប្រិមិត្តបានជួបជាមួយនឹងវត្តមានរបស់គណៈកម្មការរបស់យើងទាំង3រូបដែលគាត់នឹងចូលខ្លួនមកដាក់បន្ទុកយ៉ាងសក្ដិនឹងយុទ្ធធម៌ផ្ដល់ជូនសម្រាប់បេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងបាទនៅក្នុងគណៈពេលនេះបាទសូមជួបជាមួយនឹងវត្តមានរបស់គណៈកម្មការរបស់យើងទាំង3រូបបាទជាសួរជាសួរបាទសួរបាទសម្រាប់គណៈកម្មការទាំង3រូបបាទសុខសប្បាយជាធម្មតាក្នុងសប្តាហ៍នេះបាទសុខសប្បាយបាទសុខសប្បាយណាស់បាទហើយជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងសប្តាហ៍នេះគណៈកម្មការរបស់យើងនឹងផ្ដល់ចូលរួមមកផ្ដល់បន្ទុកជាបន្តទៀតហើយបាទលោកសេនកញ្ញាក៏ដូចជាប្រិមត្តតែងតែបានជ្រាបបាទគណៈកម្មការរបស់យើងទាំង3រូបបាទគឺគាត់តែងតែផ្ដល់ជូននៅយោបល់ល្អល្អក៏ដូចជាកំណត់ល្អល្អបាទផ្ដល់ជូនសម្រាប់បេក្ខជនក៏ដូចជាបេក្ខនារីដែលបានចូលរួមប្រកួតនៅក្នុងកម្មវិធីរបស់យើងហើយគឺថានៅក្នុងសប្តាហ៍នេះបាទយើងបានធ្វើការផ្លាស់ប្ដូរនៅលក្ខខណ្ឌថ្មីទៀតហើយដែលយើងតម្រូវបែងចែកបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងបាទជា2ក្រុមតែគាត់នឹងធ្វើការបញ្ចេញនូវសមត្ថភាពជាលក្ខណៈបុគ្គលវិញម្ដងចុះសម្រាប់គណៈកម្មការទាំង3តើមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទចំពោះខ្ញុំរៀបចំ event នេះដែលថាយើងផ្លាស់ប្ដូរអញ្ចឹងខ្ញុំឃើញវារីកចម្រើនហើយយើងឃើញវាល្អដែរអញ្ចឹងអត់មានអ្នកណាគេថាបោះឆ្នោតតម្លាក់អ្នកណាគេអញ្ចឹងមានន័យថានៅពេលដែលគាត់ខុសក៏គាត់មិនអាចបន្ទោសអ្នកណាគេបានដែរអញ្ចឹងគាត់ខុសមានន័យថាគាត់ទទួលកំហុសខ្លួនគាត់ទាំងអស់អញ្ចឹងដែលថាគ្រប់ event ហ្នឹងមានន័យថាពួកគាត់ត្រូវចេះគិតខ្លួនឯងត្រូវចេះច្នៃខ្លួនឯងអត់មានទៅវិភាគសាជាមួយអ្នកគេអត់មានថាហោពេលមានបញ្ហាថាអ្នកនេះឬមួយអ្នកនោះឯងអញ្ចឹងក្នុងនឹងមានតែពួកមានតែគាត់ខ្លួនឯងហ្មងដែលថាត្រូវគិតខ្លួនឯងត្រូវច្នៃប្រឌិតខ្លួនឯងធ្វើស្អីបាទអរគុណលោកគ្រូសុផុនលទ្ធីបាទបាទសប្តាហ៍នេះគឺជាឱកាសល្អមួយដែលគណៈកម្មការបានឯកភាពគ្នាជាក្រុមមួយនៅសប្តាហ៍នេះយើងបានលើកយកប្រធានបទប្រឡងដាច់ដោយឡែកបាទមិនមែនជាក្រុមទេដោយសារតែគណៈកម្មការចង់បានសមត្ថភាពពិតពីបេក្ខជនបេក្ខនារីនីមួយៗបាទកន្លងមកគាត់បានបញ្ចេញដែរប៉ុន្តែជាក្រុមលក្ខណៈជាក្រុមប៉ុន្តែនៅសប្តាហ៍នេះគាត់បានបញ្ចេញដែរគាត់នឹងបញ្ចេញបាទប៉ុន្តែជាលក្ខណៈផ្ទាល់ខ្លួនអញ្ចឹងយើងដឹងថាតើការបញ្ចេញលក្ខណៈផ្ទាល់ខ្លួនរបស់គាត់នេះគាត់ទទួលបានលទ្ធផលប៉ុណ្ណាបាទដោយលោកសង្តេងលោកសុលធីគាត់មានចំបល់ចំពោះបញ្ហាការរៀបចំប្រឡងនៅក្នុងសប្តាហ៍នេះហើយថាវាប្លែកពីសប្តាហ៍មុនចំពោះកម្មវិធីនៃការរៀបចំយើងមានលក្ខណៈពិសេសត្រង់ថាបុគ្គលមានន័យថាគឺបញ្ចេញទៅលើសមត្ថភាពតខ្លួនដែលយើងមានការយល់ដឹងខ្លួនប្រពន្ធណាអ្វីដែលសំខាន់បំផុតគឺយើងចង់ផ្ដោតទៅលើស្នាដៃពិសេសដែលយើងដែលចេញមកគឺធ្វើយ៉ាងណាឲ្យមិនថាគុណភាពមិនថាសោភ័ណភាពមិនថារយៈពេលឬការតបតែងយ៉ាងម៉េចយ៉ាងម៉េចគឺនៅលើខ្លួនយើងច្នៃប្រឌិតនេះហើយដែលគេហៅថាលក្ខណៈពិសេសសម្រាប់បុគ្គលនឹងបុគ្គលអញ្ចឹងមានន័យថាអ្វីៗគ្រប់បែបយ៉ាងឆ្លងកាត់នៅចំណេះដឹងដកពិសោធន៍ការយល់ឃើញជាក្រុម
nâng cao sự mặt tập tiếp luôn ấy cái nạn cam ca cơ của nhóm nâng vi tập lấy từ tám rùa chiết nâng quân tập tiếp giang đôi che đài và sôm và បាទសូមថ្លែងអំណរគុណដល់គណៈកម្មការរបស់យើងទាំង3រូបដែលផ្ដល់ជូននៅជំបល់ល្អៗបាទជូនតឡប់បេក្ខជនគឺដូចជាបេក្ខនារីរបស់យើងបាទហើយនៅក្នុងសប្ដាហ៍នេះបាទកម្មវិធីរបស់យើងនឹងរើឲ្យបាទក្រុមទី1ដែលមានបេក្ខជនគឺដូចជាបេក្ខនារីរបស់យើងទាំង4រូបធ្វើការប្រកួតប្រជែងមុនបាទបាទជម្រាបសួរបាទខ្ញុំបាទឈ្មោះអេងអ៊ីមមកពីខេត្តសៀមរាបបាទថ្ងៃនេះគឺជាកម្មវិធីមួយដែលហៅថាចុងភៅឯងពីពាន់14ហើយថ្ងៃនេះគឺជាវគ្គខុសប្លែកពីសប្ដាហ៍មុនគឺរាល់ដងគឺយើងធ្វើជាក្រុមបែងចែកមកក្រុម 5 នាក់ទៅ 4 នាក់ 3 ឬមួយ ក៏ 2 ប៉ុន្តែវគ្គនេះគឺជាវគ្គថ្មីស្រឡាងវគ្គនេះគឺវាខុសប្លែករវាងចម្អិនម្ហូបជាក្រុមហើយនិងចម្អិនលក្ខណៈម្នាក់ឯងអញ្ចឹងចម្អិនម្នាក់ឯងគឺមានន័យថាយើងអាចគិតគូរអ្វីម្ហូបអ្វីរសជាតិយ៉ាងម៉េចគឺយើងអាចធ្វើដោយខ្លួនឯងដោយមិនចាំបាច់ពិភាក្សាខ្ញុំជឿជាក់ ខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីប្រកួតប្រជែងនៅក្នុងក្រុមទី1ក្នុងវគ្គទី1នេះឲ្យបានទទួលបានជោគជ័យបាទចាសសូមជម្រាបសួរខ្ញុំឈ្មោះខៃសេតូតមកពីទីក្រុងភ្នំពេញខ្ញុំមានអារម្មណ៍ថាប្លែកមែនតើហើយក៏សប្បាយចិត្តដែរពួកឯងបានបញ្ចេញពីសមត្ថភាពខ្លួនឯងតើបានធ្វើដល់ខ្លួនឯងនៅក្នុងសប្តាហ៍នេះខ្ញុំសង្ឃឹមថាខ្ញុំខ្លួនឯងនឹងព្យាយាមដើម្បីកែច្នៃមុខម្ហូបអ្វីដែលប្លែក នឹងព្យាយាមធ្វើយ៉ាងណាក៏ដោយដើម្បីទទួលយកជ័យជំនះហើយខ្លួនខ្ញុំតសង្ឃឹមជឿជាក់ជោគជ័យជាងក្រុមទី2ឲ្យបានបាទខ្ញុំសូមជម្រាបសួរខ្ញុំឈ្មោះជុនតូឡាដែលមកពីខេត្តកំពតខ្ញុំជាសមាជិកក្រុមទី1ក្នុងសប្តាហ៍នេះខ្ញុំសប្បាយចិត្តរីករាយណាស់ដែលគណៈកម្មការបានតម្រូវឲ្យសមាជិកក្រុមខ្ញុំធ្វើម្ហូប រៀងរៀងខ្លួនម្នាក់មួយមុខម្នាក់មួយមុខហើយជាចុងក្រោយខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីបញ្ចេញស្នាដៃដែលអស់ពីក្នុងខ្លួនដើម្បីយកឈ្នះក្រុមផ្សេងទៀតជាចុងក្រោយខ្ញុំនឹងសង្ឃឹមថាខ្ញុំនឹងយកជ័យជំនះក្នុងកម្មវិធីនេះឲ្យបានជម្រាបសួរខ្ញុំបាទឈ្មោះខ្ញុំប៉ានិនជាក្រុមទី1 ហើយក្នុងសប្តាហ៍នេះគឺជាសប្តាហ៍ដែលថ្មីមួយសម្រាប់ក្រុមរបស់ខ្ញុំបាទ មតិជាច្រើនហើយពិបាកក្នុងការជ្រើសរើសនៅអ្វីដែលចំណុចល្អល្អក្នុងការធ្វើម្ហូបតែដល់ឡែកក្នុងសប្តាហ៍នេះយើងធ្វើជាម្នាក់ឯងខ្ញុំគិតថាវាងាយស្រួលក្នុងការធ្វើជាក្រុមទី1វាធ្វើឲ្យយើងបង្ហាញពីសមត្ថភាពដែលយើងមានផ្ទាល់ក្នុងខ្លួនដូច្នេះខ្ញុំសង្ឃឹមថាក្នុងសប្តាហ៍នេះខ្ញុំនឹងទទួលបានជោគជ័យ ជម្រាបសួរទស្សនិកជនខ្ញុំជាបេក្ខជនក្រុមទី2 ពិតជាមានការខុសផ្លែកដោយសារសប្ដាហ៍រាល់ដងត្រូវធ្វើការជាក្រុមធ្វើម្ហូបជាក្រុមតែផ្លែកគឺសប្ដាហ៍នេះចាត្រូវឲ្យតម្រូវឲ្យក្រុមទី1គាត់បែងចែកក្រុមធ្វើម្ហូបម្ដងម្នាក់ដូច្នេះហើយនាងខ្ញុំសូមជូនពរពួកគាត់ឲ្យមានភាពជោគជ័យចា ហើយចំណែកក្រុមនាងខ្ញុំត្រូវធ្វើម្ហូបម្នាក់មួយមុខដូចគ្នានៅសប្តាហ៍ក្រោយដូច្នេះខ្ញុំសង្ឃឹមជឿជាក់ថានឹងខំបញ្ចេញឲ្យអស់ពីសមត្ថភាពដើម្បីទទួលយកជ័យជំនះនាងខ្ញុំឈ្មោះដានីនាងខ្ញុំជាបេក្ខជនប្រឡងកម្មវិធីចុងភៅឯករបស់ស្ថានីយ៍ទូរទស្សន៍ CTN ថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ដែលឈានចូលដល់វគ្គប្រកាសថ្ងៃផ្ដាច់ព្រ័ត្រខ្ញុំក៏សូមជូនពរក្រុមទី1ឲ្យពួកគាត់បញ្ចេញពីសមត្ថភាពដើម្បីទទួលបានជ័យជំនះនៅក្នុងកម្មវិធីចុងភៅឯកហើយនាងខ្ញុំផ្ទាល់នៅសប្តាហ៍ទី2នាងខ្ញុំក៏ខំបញ្ចេញឲ្យអស់ពីសមត្ថភាពដើម្បីទទួលយកជ័យជំនះនេះឲ្យបានបាទជម្រាបសួរខ្ញុំបាទឈ្មោះម៉ៅសាវិនមកពីក្រុមទី2ក្នុងសប្តាហ៍នេះក្នុងកម
ការសប្បាយចិត្តណាស់បានបង្ហាញសមត្ថភាពរបស់ខ្លួនឯងប៉ុន្តែការធ្វើការជាក្រុមវាមានភាពវាស្រួលជាងជាងការតឯងដូចជាការនឹងចានគណិតឆៃប្រឌិតហើយនឹងមុខម្ហូប
សប្តាហ៍នេះក្រុមដែលប្រកួតដំបូងគឺជាក្រុមទី1ហើយខ្ញុំក៏សូមជូនពរពួកគាត់ឲ្យបានទទួលជោគជ័យហើយខ្ញុំក៏សូមលើកទឹកចិត្តឲ្យក្រុមទី1ឲ្យគាត់ខិតខំប្រឹងប្រែងដើម្បីយកជ័យជំនះក្នុងវគ្គនេះហើយខ្ញុំក៏ជឿជាក់ថាក្រុមទី1នឹងមានសមត្ថភាពដើម្បីប្រកួតប្រជែងក្នុងវគ្គនេះដែរបាទសូមបាទខ្ញុំកឹមសរាយបាទជាបេក្ខជននៅទីក្រុងភ្នំពេញហើយក្នុងសប្តាហ៍នេះលោកគណៈកម្មការបានរៀបចំជាលក្ខណៈប្រកួតថ្មីមួយទៀតគឺតម្រូវឲ្យក្រុមនីមួយៗគឺបំបីគ្នាដើម្បីប្រកួតគ្នាជាលក្ខណៈបុគ្គលបាទវគ្គក្រោយខ្ញុំនឹងបានធ្វើការប្រកួតជាលក្ខណៈបុគ្គលពួកការឈ្នះនៅក្នុងកម្មវិធីនេះខ្ញុំមានភាពសង្ឃឹមខ្លះដែរដោយសារទី1ខ្ញុំជឿជាក់ទៅលើសមត្ថភាពខ្លួនឯងដោយសារខ្ញុំធ្លាប់ឆ្លងកាត់បទពិសោធន៍នៅក្នុងការងារផ្នែកនេះច្រើនដែរសម្រាប់កម្មវិធីចុងភៅឯងនេះខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលជ័យជំនះបាទបាទបងលោកសេនីកញ្ញាក៏ដូចជាប្រិមិត្តបានឃើញច្បាស់ហើយបាទអំពីបកការតាំងចិត្តរបស់បេក្ខជនក៏ដូចជាបេក្ខនារីក្រុមទី1បាទគឺគាត់មានការតាំងចិត្តខ្លាំងមែនទែននៅក្នុងការបញ្ចេញនូវសមត្ថភាពរបស់ពួកគាត់ព្រោះថានៅក្នុងសប្តាហ៍នេះបាទយើងផ្ដល់ឱកាសបាទទៅដល់ពួកគាត់នៅក្នុងការបញ្ចេញនូវស្នាដៃរៀងរៀងខ្លួនបាទរីឯក្រុមទី2វិញម្ដងគឺគាត់បានជូនពរទៅដល់ក្រុមទី1ដូចគ្នាប៉ុន្តែពួកគាត់ក៏មិនបាត់ធ្វើប្រហែសដែរគឺគាត់បានត្រៀមខ្លួនជានិច្ចនៅក្នុងការបញ្ចេញនូវសមត្ថភាពនៅក្នុងសប្តាហ៍ក្រោយបាទអញ្ចឹងគឺបាទសូមជួបជាមួយនឹងវត្តមានរបស់ក្រុមទី1បាទបាទឥឡូវនេះឃើញថាបេក្ខជនក៏ដូចជាបេក្ខនារីទាំង4រូបគឺគាត់បានចូលខ្លួននៅក្នុងកម្មវិធីរបស់យើងហើយដែលគាត់បានតាំងចិត្តរៀងរៀងខ្លួនដើម្បីបញ្ចេញអស់ពីសមត្ថភាពព្រោះថាកម្មវិធីរបស់យើងឥឡូវនេះបាទកាន់តែគៀកទៅដល់បាត់វគ្គចុងបញ្ចប់ហើយព្រោះថាយើងធ្វើការសម្រិតសម្រាំងដើម្បីចម្រាញ់យកបាទចុងភើអាយពិតប្រកបនៅក្នុងកម្មវិធីរបស់យើងហើយខ្ញុំបាទក៏សូមជូនពរឲ្យអ្នកទាំង4បាទទទួលបាននូវសំណាងល្អគ្រប់គ្រប់គ្នាបាទអញ្ចឹងក៏សូមអញ្ជើញបេក្ខជនក៏ដូចជាបេក្ខនារីបាទធ្វើការជ្រើសរើសនៅទីតាំងរៀងរៀងខ្លួនបាទសូមអញ្ជើញបាទបាទឥឡូវនេះឃើញថាបេក្ខជនក៏ដូចជាបេក្ខនារីទាំង4រូបគឺគាត់បានចូលនៅក្នុងទីតាំងរៀងរៀងខ្លួនរួចរាល់អស់ហើយប៉ុន្តែនៅក្នុងកម្មវិធីចុងភៅអាយនៅក្នុងសប្តាហ៍នេះយើងក៏បានបញ្ញាក់អារម្មណ៍ជួយទៅដល់លោកសេនីកញ្ញាក៏ដូចជាប្រិមត្តផងដែរដែលយើងបានផ្ដល់ជាកិត្តិយសបាទពីតារាកិត្តិយសដែលបានដើម្បីចូលរួមនៅក្នុងកម្មវិធីរបស់យើងដែលគាត់គឺជាតារាសម្ដែងដ៏មានកេរ្តិ៍ឈ្មោះបោះសម្លេងហើយមិនតែប៉ុណ្ណោះតារាកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះក៏គាត់ចូលរួមមិនត្រឹមតែគាត់មានរូបរាងស្រស់ស្អាតមានស្នាដៃនៅក្នុងពិភពសិល្បៈរបស់យើងតែប៉ុណ្ណោះទេគឺគាត់បានចូលចិត្តខាងផ្នែកចំអិនម្ហូបថែមទៀតផងអញ្ចឹងចង់ដឹងថាគាត់គឺជាតារារូបណាសូមជួបជាមួយនឹងវត្តមានរបស់តារាកិត្តិយសដូចតទៅបាទបាទជម្រាបសួរចាជម្រាបសួរអរបាទជម្រាបសួរបងស្រីប៉ែនស្វាន់នេះបាទជម្រាបសួរគណៈកម្មការទាំង3ផងអូហូបាទស្រស់ស្អាតមែនទែនបាទជួបបងស្រីពេលណាក៏ឃើញតែគាត់ស្អាតរហូតតែម្ដងបាទអញ្ញាតអង្គុយបានបាទសូមអញ្ជើញបាទសម្រាប់បងបាទសុខសប្បាយជាធម្មតាទេបងស្រីបាទចាបងសុខសប្បាយទេអូនបាទអរគុណច្រើនហើយចូលរួមនៅក្នុងកម្មវិធីចុងភៅអាយបងមានអារម្មណ៍យ៉ាងណាដែរបងមានអារម្មណ៍សប្បាយចិត្តណាស់ហើយបងមិននឹកស្មានថាបងបានចូលរួមក្នុងកម្មវិធីចុងភៅអាយនេះទេអូនចាបាទហើយតាមដែលដឹងមកគឺបងស្រីបាទចូលចិត្តខាងផ្នែកធ្វើម្ហូបនេះស្រាប់តែម្ដងមែនទេបងចាបងពួកអីបងក៏ផ្នែកចុងភៅម្នាក់ដែរម្ហូបធម្មតាទេណាតែបងចូលចិត្តចូលចិត្តណាចាបាទហើយឮថាបងមានហាងផ្ទាល់ខ្លួនផងណាបងមានអូនបងមានហាងផ្ទាល់ខ្លួនបើលក់គ្រឿងញ៉ាំគ្រឿងអីនៅក្រោយក្រសួងមហាផ្ទៃដែរយ៉ាបាទមែនណារហូតទៅ support បងបានណាបាទទស្សនិកជនរបស់យើងបើសិនជាមានចំណាប់អារម្មណ៍អាចទៅហាងបងស្រីសាក់លបងនៅមុខម្ហូបផ្សេងផ្សេងបានបាទហើយសម្រាប់បងស្រីនៅពេលបច្ចុប្បន្ននេះចូលចិត្តនៅមុខម្ហូបបែបណាដែរបងមុខម្ហូបដែលបងចូលចិត្តជាងគេនេះគឺបង្កងបង្កងចាបាទមែនតែបងចូលចិត្តបង្កងស្បែកខ្ញុំបាទក៏ចូលចិត្តបង្កងដូចគ្នាមិនធម្មតាទេណាអូនចូលចិត្តបង្កងហើយថែមទាំងយកបង្កងមកទៀតណាយកបង្កងមកទៀតចាអូហូចាដើម្បីបងផ្ញើបេក្ខជនទាំង4នាក់ឲ្យគាត់ធ្វើបង្កងចាអូហូនេះបង្កងបងបានយកមកហើយបាទពិតជាអស្ចារ្យមែនទែនបាទសម្រាប់បងស្រីប៉ែនសាននេះថ្ងៃនេះគឺគាត់មិនមែនថាមកលេងក្នុងកម្មវិធីរបស់យើងទេគឺគាត់បានយកបង្កងមកផ្ញើបេក្ខជនបេក្ខនារីឲ្យថែមដល់ពិធីករទៀតបាទព្រោះថាបើសិនគាត់ធ្វើឆ្អិនហើយខ្ញុំបានភ្លក់ដែរចាអូនអញ្ចឹងគឺនៅឃើញថាបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងទាំង4រូបអាចឆ្នៃមុខម្ហូបដែលពាក់ព័ន្ធជាមួយនឹងបង្កងបាន
đây đầm rơi tam chật bò bà đại kinh doanh bò dương trong đăng thà nơi con đường vẽ cày bà bài kinh chốn nâng bài khai thi nâng trang buôn ru bà ta quát nâng chụp ảnh mà hốt trơ nâng chật cái nãy cam ca cái đôi chia bà đại kinh doanh bò dương đại được coi rằng ná bà nơi con đường vẽ cày luôn xây nên cái nhà cái đôi chia bảy mươi nâng bàn chìm cho ba thà ta bà phụ quát bà nâng chụp ảnh mà hốt bà trơ chật cái nãy cam ca bò dương cái đôi chia đại kinh doanh được coi rằng ná nút nơi con đường vẽ cày luôn xây nên cái nhà cái đôi chia bảy mươi nâng bàn chìm cho ba thà ta bà phụ quát bà nâng chụp ảnh mà hốt bà trơ chật cái nãy cam ca bò dương cái đôi chia đại kinh doanh được coi rằng ná nút nơi con đường vẽ cày luôn xây nên cái nhà cái đôi chia bảy mươi nâng bàn chìm cho ba thà ta bà phụ quát bà nâng chụp ảnh mà hốt bà trơ chật cái nãy cam ca bò dương cái đôi chia đại kinh doanh được coi rằng ná nút nơi con đường vẽ cày luôn xây nên cái nhà cái đôi chia bảy mươi nâng bàn chìm cho ba thà ta bà phụ quát bà nâng chụp ảnh mà hốt bà trơ chật cái nãy cam ca bò dương cái đôi chia đại kinh doanh được coi rằng ná nút nơ